ជំរាបសួរយាយតាមពុកមីងបងប្អូនទាំងអស់គ្នាវិលត្រឡប់មកជួបគ្នាម្ដងទៀតហើយជាមួយនឹងការញ៉ាំសូបង្ហាននៅការញ៉ាំបង្គាជក់ជាមួយនឹងទឹកស៊ីអ៊ីវនឹងថ្ងៃហើយយើងមានពងមាន់យើងមានពងកង្កែនយើងមានបន្លែយើងមានសារាយបន្ទះហើយនឹងមានទឹកត្រីកោះកុងយើងញ៉ាំ Okay, ឥឡូវហ្នឹងកុំនៅរង់ចាំយូរដោយសារឃ្លានហើយតោះ let's go ញ៉ាំទាំងអស់គ្នាThank you.
អរគុណច្រើនសម្រាប់ការតាមដានមើលវីដេអូរបស់ខ្ញុំកន្លងមកហើយកុំភ្លេចណា